ក្រុមប្រឹក្សាពិគ្រោះយោបល់នោះ ឥឡូវនេះបាទពាក់ព័ន្ធនឹងការញុះញង់បាទចាប់ដាក់គុកតែម្ដងបាទទីទៀតយើងមកតាមដានលម្អិតនៅអត្ថបទនេះហើយអត្ថបទទី2បាទតកតងនឹងបាទភរិយារបស់លោកសវណ្ណរិទ្ធីបង្ហោះសារមួយឃ្លាថាមានពាក្យពីមាត់ដែលគ្មានអ្នកណាចង់និយាយទៅកាន់មនុស្សដែលខ្លួនស្រឡាញ់តែពេលឈឺចាប់ខ្លាំងព្រោះតែពាក្យនេះថាបាទថាយ៉ាងម៉េចទៅទីទៀតយើងមកតាមដានលម្អិតបន្ថែមនៅអត្ថបទនេះ អត្តបទទី3គឺតកតងនឹងបាទកញ្ញាសុភៈកុសមាកំពុងតែពិបាកចិត្តផងឃើញខួបកំណើតភ្លៀមស្វាងចេះសំបីតែហ្វេនហ្វេនក៏មានការភ្ញាក់ផ្អើលដែរចូលខមមិនខ្លាចខ្លាយថាបាទដោយដែរប្រិមិត្តបានស្គាល់ហើយកញ្ញាសុភៈកុសមាដែលជាពិធីការនីដ៏បាទក្រមិច្ចក្រមើបាទញញឹមស្រស់ស្រាយដែលធ្វើឲ្យទស្សនិកជនបាទសើចសប្បាយនោះបាទចឹងប្រិមិត្តយកមកតាមដានជាមួយខ្ញុំបាទនៅអត្តបទទាំងនេះដោយតទៅ ចាប់ប្រធានបកជាសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់ដាក់គុកម្នាក់ទៀតហើយពីបទឆបោកនិងញុះញង់ប្រពុតពីតុលាការខេត្តបន្ទាយមានជ័យបានឲ្យដឹងថាលោកច័ន្ទយេតប្រធានគណៈបកនគរបាលជាធិបតីត្រូវបានសមត្ថកិច្ចឃាត់ខ្លួនកាលពីថ្ងៃទី6ខែធ្នូឆ្នាំ2020តាមដីកាបង្កប់ឲ្យឃាត់ខ្លួនរបស់តុលាការដោយសារតែជនសង្ស័យរូបនេះបានធ្វើសកម្មភាពបោកប្រាស់លុយប្រជាពលរដ្ឋប្រមាណ 30 គ្រួសារ នឹងញុះញង់ពលរដ្ឋឲ្យទន្ទ្រានដីដោយខុសច្បាប់នៅស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យប្រធានគណៈបកនគរបាលប្រជាធិបតេយ្យត្រូវបានតុលាការសម្រេចឃុំខ្លួនដាក់ពន្ធនាគារកាលពីចុងសប្តាហ៍មុនដើម្បីរងចាំការស៊ើបអង្កេតករណីមានសកម្មភាពមិនប្រក្រតីក្នុងវិវាទដីធ្លីនាពេលកន្លងមកតុលាការបានសម្រេចឃុំខ្លួនលោកច័ន្ទយេតប្រធានគណៈបកនគរបាលប្រជាធិបតេយ្យនៅក្នុងក្រោមការចោទប្រកាន់ពីបទឆបោក នឹងញុះញង់ប្រជាពលរដ្ឋឲ្យបង្កភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមគូរំលឹកដែលថាកាលពីថ្ងៃទី 29 ខែធ្នូឆ្នាំ 2020 កន្លងទៅសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រមានចាប់ខ្លួនលោកច័ន្ទយេតប្រធានគណៈបកនគរបាលប្រជាធិបតេយ្យដោយសារតែដើរធ្វើសកម្មភាពបោកប្រាស់នៅជាច្រើនពាក់ព័ន្ធនឹងករណីដីធ្លីប្រមាណ 300 ហិកតានៅបឹងជំរុកស្ថិតនៅក្នុងស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យ ព្រមទាំងករណីមិនប្រក្រតីមួយចំនួនទៀតលោកច័ន្ទយេតប្រធានគណៈបកនគរបាលប្រជាធិបតេយ្យត្រូវបានព្រះមហាក្សត្រចេញព្រះរាជក្រឹត្យបញ្ចប់មុខនីតិពីសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងយោបល់ដែលមានឋានៈស្មើនឹងទេសរដ្ឋមន្ត្រីកាលពីថ្ងៃទី 9 ខែធ្នូឆ្នាំ2020កន្លងទៅនេះបាទប្រិមត្តនេះគឺតកតងនឹងបាទសមត្ថកិច្ចបានចាប់ឃាត់ខ្លួន បាទធានគណៈបកបាននគរវិជាធិបតីហើយពាក់ព័ន្ធនឹងបទបាទញុះញង់ឲ្យវិជាបរដ្ឋបាទប្រិមត្តសូមបញ្ចប់អត្ថបទហ្នឹងហើយយើងមកតាមដាននៅអត្ថបទមួយទៀតភរិយារបស់លោកសវណ្ណរិទ្ធីបង្ហោះសារមួយឃ្លាពាក្យពីមាត់ដែលគ្មានអ្នកណាចង់និយាយទៅកាន់មនុស្សដែលខ្លួនស្រឡាញ់តែពេលឈឺចាប់ពាក្យនេះពិតជាមានន័យជឿជាក់ថាបងប្អូនជាច្រើនប្រកាសជាបានស្គាល់យ៉ាងច្បាស់ ពីវត្តមានរបស់អ្នកនាងមាសសុជាតាដែលជាភរិយារបស់លោកសវណ្ណរិទ្ធីអតីតចាងវាងសារព័ត៌មាន TVFB បានបង្ហោះសារនៅលើបណ្ដាញសង្គមរបស់ខ្លួនធ្វើឲ្យមហាជនជាច្រើនមានការចាប់អារម្មណ៍យ៉ាងខ្លាំងអ្នកនាងបានបង្ហោះសារថាបែកគ្នាជាពាក្យពីមាត់ហើយគ្មានអ្នកណាចង់និយាយពាក្យនេះទៅកាន់មនុស្សដែលខ្លួនស្រឡាញ់នោះទេ តែនៅពេលដែលឈឺចាប់ខ្លាំងពាក្យនេះពិតជាងាយស្រួលក្នុងការនិយាយមនុស្សខ្លះមិនយល់ពីការឈឺចាប់នោះទេព្រោះគេយល់តែពីខ្លួនឯងហើយគេក៏មិនបានយល់ពីតម្លៃសេចក្តីស្រឡាញ់កុំរស់នៅជាមួយមនុស្សបែបនេះបើកុំរងចាំភាពសំខាន់ដែលគេផ្ដល់ឲ្យកុំរស់នៅជាមួយមនុស្សដែលមិនចង់កាន់ដៃអ្នកកុំរស់នៅជាមួយមនុស្សដែលតែងតែធ្វើឲ្យអ្នកខកចិត្ត
ហើយគេធ្វើដូចជាគ្មានរឿងអីកើតឡើងគេមិនយកចិត្តទុកដាក់និងមិនខ្វល់ពីអ្នកតតែសោះសូមទទួលយកការពិតគ្រប់យ៉ាងដែលបានកើតឡើងសូមទទួលការឈឺចាប់ក្នុងរយៈពេលខ្លីវាល្អជាងការដែលបន្តដំណើរទៅមុខជាមួយមនុស្សដែលមិនផ្ដល់តម្លៃដល់អ្នកជាមួយគ្នានោះផងដែរក៏មានបងប្អូនជាច្រើនចូលទៅខមមិនថា អូនសម្រេចចិត្តចែកផ្លូវគ្នាមែនអ្នកនាងឆ្លើយតបវិញថាឃើញពាក្យណែនាំល្អៗចេះតែយកមកផុសបងបាទប្រិមិត្តនេះគឺតាក់ទងនឹងបាទភរិយាបាទលោកសវណ្ណទ្ធីឥឡូវនេះត្រូវបានលាការនឹងដោះលែងឲ្យមានសេរីភាពនៅវិញហើយប៉ុន្តែភរិយារបស់លោកហាក់បីដូចជាមានភាពប្រហែលថារកកំរកោសនៅក្នុងគ្រួសារក៏បានបង្ហោះសារជាបន្តបន្ទាប់យើងមិនទាន់ដឹងច្បាស់ថាតើអ្នកទាំងពីរបាទមានបាទរឿងអ្វីនោះទេ អគុណណាស់ប្រិមិត្តយើងបញ្ចប់អត្ថបទនឹងហើយមកតាមដាននៃអត្ថបទមួយទៀតកំពុងតែពិបាកចិត្តផងឃើញនំខួបកំណើតសុភៈកុសុមាស្វាងចេះសូម្បីតែហ្វេនក៏ភ្ញាក់ផ្អើលដែរចូលខមមិនបែបនេះថាជឿជាក់ថាហ្វេនក៏ដូចជាប្រិមិត្តទូទៅប៉ិជាស្គាល់ច្បាស់ចាក់ជាមិនខានពិធីការនីដល់ពូកែវោហាស័ព្ទនិងល្បីឈ្មោះម្នាក់គឺកញ្ញាសុភៈកុសុមាន កុសុមាកំពុងតែទទួលបានប្រជាប្រិយភាពយ៉ាងខ្លាំងពីសំណាក់បងប្អូនប្រជាពលរដ្ឋខ្មែរទូទៅសឹងតែមិនគួរឲ្យជឿនឹងអ្នកស្មានមិនដល់ហើយពិធីការនីរូបនេះតែងតែលេចមុខក្នុងកម្មវិធីតូចធំមិនដែលដាច់នោះឡើយក្រៅពីពូកែចាក់ទឹកក្រៅពីពូកែនិយាយចាក់ទឹកមិនលេចកញ្ញាសុភៈកុសុមាពូកែសម្ដែងលេងទឹកមុខថែមទៀតផង តាមរយៈការបង្ហោះវីដេអូលេងខ្លីៗនៅក្នុងបណ្ដាញសង្គម ជាពិសេសកុសុមាជូនពោខ្លួនឯងឡើងមកអែមថារីករាយថ្ងៃខួបកំណើតខ្លួនឯងជូនពោខ្លួនឯងមានសំណាងល្អញញឹមឲ្យបានច្រើនការងារល្អពិសេសមានសេចក្តីសុខក្នុងជីវិតនិងឆាប់មានប្តីព្រោះតែមិនអស់ចិត្តអ្នកធ្វើនំខេកស្រាប់តែខុសសុមាបង្ហោះរូបភាពមួយសន្លឹកអមដោយសារខ្លីថាដូចខ្វះរូបធ្វើនំដូចខ្វះរូបធ្វើនំមកកើតទុកណាស់មើលទៅ ក៏ឃើញបែបនេះភ្លាមគ្រប់គ្នាភ្ញាក់ព្រើតហើយចូលទៅខមមិនភ្លាមៗថាមិញសែតឃើញរូបបងហើយសប្បាយចិត្តម្ល៉េះទេអ្នករងក្បាលទូកចំខ្លាំងជាងយន់កាត់ឆុងទៀតរូបនេះម៉ាយអាយដលយ៉ាងណាក៏នៅតែខ្ជូតមិនដែលឃើញនំណាស្អាតយ៉ាងនេះទេកប់ចេឃើញនំនឹងហើយខ្លំទៀនរលត់អត់នឹងចេនំខេកខ្ជូតដូចបងអញ្ចឹងកត់ថាជារូប កត់ថារូបនេះស្អាតបំផុតហើយក៏មិនមានអ្នកណាអាចធ្វើដូចដែរព្រមទាំងនឹងមានខមមិនរាប់រយខមមិនទៀតសត្វតែប្លែកប្លែកដែលយើងមិនអាចរៀបរាប់អស់បានបាទប្រិយមិត្តនេះគឺតកតងនឹងកញ្ញាសុភៈកុសុមាបាទត្រូវបានគេធ្វើគូកំណើតឲ្យដោយបានធ្វើជារូបបាទរបស់កញ្ញាបាទមើលទៅបាទមុខបាទដូចជាកើតតុកអញ្ចឹងប៉ុន្តែសូមសរសើរនៅទឹកដៃបាទ ដែលបានធ្វើឡើងបានយ៉ាងស្អាតអរគុណណាស់ហើយសូមជូនពរដល់កញ្ញាជួបតែសំណាងល្អនិងសុខភាពល្អផងដែរអរគុណប្រិមិត្តសម្រាប់ការតាមដានទស្សនានៃអត្តបទបាទខ្លីៗទាំងនេះ